យចាំងងង អើយអញអញនាងឯងធ្វើប្រពន្ធគេឲ្យចិត្តត្រជាក់តិចមើលឲ្យប្តីក៏ចឹងដែរបើឃើញប្រពន្ធចឹងហើយមិនក៏មិនលួងប្រពន្ធមក ស្អែកលួងឲ្យដេញយើងថែម មានដែរ បាទចេះទេលួងតែហូបបាយនៅ អញស៊ីហើយអស់ហើយអាណាទៅដឹងនាងឯង នៅញ៉ាំអត់ទាន់ហូប ពុកគ្រីហូបបាយនៅ នៅ ហូបហើយហើយមកដល់មាញ់ហូបបាយហើយហើយ ចេះថា អុយពីអ្នកប្តីប្រពន្ធនេះជឿអាណាចាមួយថាហូបហើយមួយមិនទាន់ហូបហើយ ពងនៅផ្ទះអង្គុយហូបដល់សួរសួរអត់ហើយយើងស្វ័យម៉ាត់ អឺ អត់ហើយយើង ពុកគ្រីមិនចឹង ទេ ហើយហូបអីគេមាញ់ បានហូបចេកតា ហើយលក់ នោះ បាយ ចេកពីរស្លាបយកមកមួយបាយបានហូបណា អូយខំត្រីឡើងតែគ្រប់គ្រប់គ្រប់មើល អើយអញឲ្យទំការបានមួយខែហេទៅថ្ងៃទី25ទំការបានមួយខែមួយថ្ងៃតើមិនមានរឿងអញអញច្រើនសបាយម៉េចពុកគ្រីមិនចឹងពេលនៅសង្សារដូចធងមិនមែនចឹងទេ គ្រួសាររីករាយ រីករាយស្អីមកមុខប្រពន្ធមើលប្រពន្ធមកញឹមក៏គ្រិចក៏ក្រាក់ទៅដល់ផ្ទះអត់ឃើញប្តីណាស្លុតចិត្តសំខាន់តាក់តងទៅថ្ងៃក្រោយយ៉ាថ្មអស់មិនក៏ដោយយើងបើកឡានយើងគួរសាកថ្មសាកអីឲ្យលើកបញ្ញាប់ទេមកប្រពន្ធវិញគ្នាខំស្កាត់ពីនាយរហូតដល់អាយមិនធម្មតាណាពូ អូយ អូយមកហើយមកហើយមកហើយបានជួបហើយណោះស្នេហាពូគ្រីកទៅមកពីណា ម៉េច ហ៎ទៅសៀមរាបធ្វើអី ធ្វើអី ទៅធ្វើអី រត់ឡាន រត់ឡានមិនមើលបែរឡាននៅផ្ទះ ឡានពីរ ឡានពីរអ៊ីថាហេ តួស្រី ប្រហែលមួយថ្ងៃពីរថ្ងៃហី ប្រពន្ធខំមកសប្រាយមិនប្តីសប្រាយលេងដល់ថ្នាក់ហ្នឹងសំខាន់មិនក៏ទេទៅអត់លើកអីក៏អត់លើកនេះ សពអស់ថ្ម វាមិនដែល ចិត្តអស់ថ្ម អស់ថ្ម មិនដែរកញ្ញា តែគេថាអញ្ចឹងចឹងតាមគេទៅ ណាអើយអញហើយធំធំអស់ហើយអញអើយ សំខាន់បាត់ សប្រាយ បាត់ពីរថ្ងៃនេះតាណា អឺខំមកប្រាប់គេណា ចូលម៉ែប្រាប់ ថ្ងៃដែរ ម៉ែប្រាប់ថាបាត់ទៅផ្ទះតាំងពីម្សិល ចេះថា ហត់ដងនៅមួយខ្ញុំបាត់ដែរស្លៀកអញ្ចឹងឥឡូវ អឺ អឺ ស្អីគេ នេះ យ៉ា អូយ តែងខ្លួនថ្មីតាំងមានប្រពន្ធមកតែងចេះតែង No, no. ខ្លួនខោកាបយ ទៀតទៅទៅសៀមរាប តាមពេលប្រពន្ធនៅជាមួយស្លៀក បី ខោជើង ជើងទាត់ ខ្លីខោសាច់កណាត់ឥឡូវវាយសិតស្បែកជើងខោអឺ អឺ នៅមួយខ្ញុំបីជើងផ្ទាត់ឲ្យមកគូមកមើលនោះឥឡូវមើល ឥឡូវកន្លងស្រីបែកជើងបែកមើលមើល ខ្ញុំកាត់តែងតែងតាណាហើយមាញ់ តែស្អាតខ្លួនឯង អឺតែងឲ្យប្រពន្ធមើលឬក៏ឲ្យ កាន់ប្រពន្ធមើលស្អីពេលហ្នឹងប្រពន្ធនៅពេញ ប្រពន្ធនៅភ្នំពេញ ពេលប្រពន្ធនៅជាមួយម៉ែតែប្រពន្ធមើលហាពេលប្រពន្ធឡើងទៅពេញម៉ែក៏តែខ្លួន ហើយយកស្អីគេមកហ្នឹងយកចេកមកសុំកបាទោសមែន អត់យកមកសែន សែនរឿងអីសែនរឿងអី សែនដើម្បីប្តីឈប់ អីឈប់អី កុហក មើល ប្រពន្ធ ទៅវាហ្មង អើយការពិតគាត់មានកុហកគាត់មិនឲ្យធ្វើការធ្វើងារឲ្យណាមួយបានប្រពន្ធស្អាតគេក៏ត្រូវតែងខ្លួនតែងអីឲ្យវាស៊ីសមគ្នានឹងប្រពន្ធនេះអញ្ចឹងណាប្តីទៅធ្វើការតែអញឆ្ងល់ហើយនឹងឯងគិតច្រើនម៉េះហើយនឹងឯងចង់មកខ្លួនឯងឲ្យមកហើយក៏សប្បាយចិត្តទៅមកហើយយើងយកអារឿងណាដែលមិនសប្បាយចិត្តលាក់ទុកទៅរឿងដែលសប្បាយសប្បាយចិត្តយកមកអស់មក ជួបទៀត អើយចង់និយាយថាអនាគតជូនជេនីហ្នឹងហើយនេះឯងមើលសមិទ្ធផលនេះឯងនឹកប្តីហ៎មើលនោះខូចកង់ឡានអស់មួយបាត់ហើយនេះមិនដែរ ខ្ញុំថាអត់មកអត់មកមិនមកទៅ ណ៎ចុងក្រោយមកបន្ទោអញទៀតហ่ะហ្នឹងណាអាការៈនឹកប្តីខុសធម្មតាឃើញអត់អស់កង់ឡានអញមួយបាត់ថ្ងៃក្រោយរៀងមើលនោះដល់ស្ទេចបងប្អូនអើយកង់ឡានស្ទេចសំតែ ណា ឡើង ជាងចិត្តចិត្តដែរបើអត់ ហេង មានជាង ជាងចិត្តចិត្តបើជាងអត់នៅចិត្តវិញមិនបាច់ទេឯងចេះឆ្ងល់ថាមកជីកលឺ ជន់អីគេដឹងមាញ់ចេញពីហូបបាយយោ សុំតែមកនេះមិន មានកង់សគួរដែរ កង់សកួរខ្ញុំវាធ្លាក់អាកង់សកួរយើងធ្លាក់ហ៎កង់សកួរធ្លាក់ថ្ងៃមុននៅគៀនផ្ទះហ៎ដកអត់បានជ្រុះទេខ្ញុំយកទុកតែទុកនៅផ្ទះព្រោះឲ្យសារវាដាច់អានោះហ៎មិនដែរនាងឯងចាញ់លុយខែកង់ឡានឯងសាប់ អាយយកាត់កង់ឡាង អ្វីកុំមកហេហេ នេះមិនដឹង ចាញ់លុយថ្លៃកង់ឡានដល់ប្រាក់ខែខែណាអញកាត់ អូ បងប្អូនណាឥឡូវគឺខ្ញុំនាំជេននេះមកដល់ផ្ទះគ្រាន់តែនាំមកដល់ផ្ទះពូគ្រីសពមុខវាអញញឹមអញយ៉ែមពេញទឹកពេញដីហ្មងណាអាណាប្តីពូវាសួរបេងអាណាប្តីមិនឃើញ ម៉ែពុកទៅអស់ប្តី ពូគ្រីសណាណាអ៊ី ទៅសៀមរាប អាទៅសៀមរាបហើយឡាន ឡាននៅនេះសក់អី ឡាននេះតែមនុស្សទៅសៀមរាបអត់ហើយ អាទៅសៀមរាបជាអីទៅ អត់ដឹងជឿអីផងទៅ No no ជេនីថ្ងៃ អូឃើញនឹងឯងហេមកឲ្យមិនប្តីនៅសៀមរាបចឹង អឺខ្ញុំមិនដឹងអត់ដឹងជឿ ហើយចុះអត់ទេសួរគេ ទេមុនហ្នឹង តែសំខាន់នេះទៅសៀមរាប តែសៀមរាប ទៅមួយណាគេអី ខាដឹងទៅមួយណាគេ អត់ ទៀត ដឹងទៅមួយណាគេផងបាត់ប្រាប់ផង អញសង្ស័យណាចេនី អញអត់ខ្វល់រឿងហ្នឹងនាងឯងមានបានប្រាប់ថាមកដែរ ចោល មក surprise បើអឺមកសប្រាយ ឥឡូវ ឥឡូវ surprise ខ្លួនឯង ឥឡូវប្តី surprise វិញគិតមិនបែបនេះ ខំមកដល់ផ្ទះខ្ញុំមិនញ៉ែមបព្រឹមបព្រាយឥឡូវមកឲ្យមុខកបើអដែល អត់និយាយ សំខាន់ នោះឡាន ឡាននោះ អានោះឡានរត់តាក់ទីទៅខាងសៀមរាបហើយលើបាត់មនុស្សហើយលើតែមនុស្សទៅសៀមរាប បាត់មនុស្សសំខាន់មុខវាបដូរមុខវាដូរមកផ្ទះថាសបាយឥឡូវលែងសបាយបាត់ហើយហ្នឹងអញដឹងទេឬមិនទៅផ្ទះវិញទេសួរមើលគាត់នៅណា ទៅពេញវិញ ហឹមហេអញធ្វើកង់ឡានអស់100 អត់ទេនិយាយទៅប្រពន្ធនៅប្តីទៅពេលប្រពន្ធខាងមក surprise ប្តីដល់ពេលម្ដង ឥឡូវ surprise ប្តី surprise វិញម្ដង ឆ្លាស់មកចេះឆាតទូគេមុនអញ្ចឹង អឺអញ ហើយ ស្លាប់ ពេលគាត់ គេប្រាប់មុន ទៅអត់ប្រាប់ តា ទេអត់ អឺ អត់ប្រាប់ហើយដល់ទៅមួយណាគេទៀតឡានសុកចិត្តប្រឈោចោលរត់តាក់ស៊ីនៅឡានទុកចោលមួយ ប៉ះទៅពេញវិញ គិតស្អីណាអញអ្នកបើកតាក់ស៊ីមែននឹងឯងបញ្ជាចង់ឡើងបានហ្នឹងហាគិតអីគេហ្នឹង អរេត្រូវទៅយប់ហ្នឹងមក បងឥឡូវខ្ញុំជូនជានេះមកដល់ស្រុកឲ្យទាំងអស់គ្នាហើយបងប្អូនសួរច្រើនមែនទែនថាប្តីជានេះនឹងរត់ឡានរបៀបម៉េចទាំងអស់គ្នានេះខ្ញុំមក review នេះនេះឡានប្តីជានេះនេះពណ៌លឿងនេះមានគ្រប់គម្រោងគ្រប់ពណ៌សំខាន់ប្តីតាណាមកដល់នេះអត់ឃើញមានប្តីសោះ អត់ដឹងមកដល់អត់ឃើញ បងប្អូននេះជូនវាមកដល់ស្រុកភ្លាមគឺបាត់ប្តីអត់ឃើញប្តីពីផ្ទះនោះថាប្តីទៅណាទេទាំងអស់គ្នានៅតាឡានេះទាំងអស់គ្នានេះនៅតាឡាតែបាត់មនុស្សឥឡូវគិតមិន ណាដឹងមកទៅ ស៊ូម៉ែក្មេងឯងមើលថាគាត់តាណាឥឡូវមកគូឡានមក review សិនមកនេះហេទាំងអស់គ្នាអត់និយាយលេងសើចទាំងអស់គ្នានេះឡានដែលប្តីជានេះរត់តាក់ស៊ីរាល់ថ្ងៃនេះទាំងអស់គ្នានេះរត់ទៅខាងស៊ីមរៀបក្នុងមួយថ្ងៃរកបាន100000 200,000បែកចែកថ្លៃសាំងចុះឡើងច្រងសល់តែ50000ទៅ20000ទេទាំងអស់គ្នាឥឡូវគិតមួយម៉េចនេះហេ មានគេមិនបងប្អូនណាដែលចង់ទៅសៀមរាបអាចតាក់ទងមកប្តីជានេះ តាក់តងយ៉ាងម៉េចប្រយ័ត្នប្តីនឹងឯងមានស្រី គេគុំគិតអពមង្គល ហេអត់អ្នកកាក់ប្រមានគល់ឬក៏មុនគេខមមិនថាធ្លាប់រត់ដឹកស្រីស្អាតនៅជិះក្អែកខាងមុខនេះ អេសាក់សបាយមើលនេះបាត់ អូតអស់គ្នាសាកសម័យមើលមើលបើសិនជានេះនៅរត់ឡានជាមួយនឹងពូគ្រីគិតមិនម៉េចទៅនេះចំណូលក្នុងមួយថ្ងៃរកបាន20000ចែកគ្នាម្នាក់10000គិតមិនម៉េចទាំងអស់គ្នានេះហើយតះជានេះបានទេមក មកបងទៅផ្ទះវិញគេនៅផងទៅស្អី ហេអញនឹងស្អីគេមកបញ្ជាអញឲ្យជូនមកបញ្ជាអញឲ្យទៅវិញហ្នឹងគិតអីគេនឹងឯងនឹងយូរយូរទៅ ជុំគុកបាក់ឡានម្ដងក៏បាទ ហេអាបានតើគេនៅក្នុងមួយយប់ទៅឈួតវិញនៅឲ្យដឹងសាច់រឿងថាពូគ្រីនឹងវាតណែ អត់មានតទៅសៀមរាប តើសិវាបណ្ណាគេស្កាត់យកឡានទៅ ហើយនឹងឯងមិនទេសួរអញឆ្ងល់ដែរនេះមកទាំងមូលនេះ តប ស្លាស់ នេះ អើយអញអញ តាតបបងនេះ នេះមកទៅផ្ទះវិញយូរទៅដូចកូនក្មេងជ្រុលតែមកឲ្យចាំគ្នាទៅនោះទៅរៀបកន្លែងបំពួយគ្នាពុក អេឡើងទៅមាញ់ប៉ាប៉ាយករៀបស្អាតហ่า រៀបទៅហើយដេកចាំគាត់ទៅយកផ្កាស្វាយយកមកក្រាលពេញនឹងមកបើកទ្វារមកឃើញហ្មងទៅឲ្យបាយបាយការពិតគាត់ទៅរត់ឡានមួយពួកម៉ាពួកអីដឹង អត់មានអត់មានទេ តែរត់ឡានទៅក៏ឡាននៅនោះឡានទុកនៅនោះ ជាមួយពួកម៉ាដែរ កំងភ្លើងនេះ អត់បាននំភ្លើងទេបើសុកសុកទៅជំរាបឯងឡានយកទៅឲ្យស្នេហ៍ គ្នាទៅកាគេទៅដើរលេងសៅរ៍អាទិត្យបើមួយនោះវាអត់ប្រាប់ សៅរ៍ទឹកដល់លេងដល់ស៊ីមរី អើមិន អាទឹកស្រុកខ្ញុំគេដល់លេងតាមភូមិកាយនេះ អត់ទេតាមស្រុកនេះគេទៅដល់សៀម ទេបង សៀមអី ទៅឡើងឡានទេមកខ្ញុំថយឡាន យើងឯងការស្អីគេហ្នឹងមកមិនទាន់បានអង្គុយនិយាយមួយម៉ែក្មេងផងអឺអឺស្អីហ្នឹងបាត់ចាស់បាយដាំទឹកឲ្យម៉ែក្មេងហ៎ បាត់ជាចោលហើយ យូរទៅដូចកូនក្មេងមានប្តីអីហ្នឹងធ្វើដូចក្មេងអាយុ2 3ឆ្នាំទៅដាំបាយរៀបបន្ទប់រៀបអីហ៎ល្ងាចឡើងជួបគ្នាហ្មងល្ងាចឡើងគេមកគាត់មកល្ងាចអត់អី មកល្ងាច អល្ងាចតើមកល្ងាចតើគាត់ទៅប្រហែលថ្ងៃហី អត់មក គាត់ទៅប្រហែលថ្ងៃហី បាត់ពីម្សិល អីយ៉ា 2ថ្ងៃហីចឹង មិនទៅផឹកមាញ់ហ្នឹង មែនទៅ3ហ្នឹងអញ្ចឹងអត់រត់ឡានទេទៅប្រាប់ចេនីថារត់ឡាននេះ អត់ទៅប្រាប់ចោលតើបើជានេះនៅពេញហើយមួយនៅស្រុកនៅមិនដឹងមើលសួរអ៊ីឲ្យច្បាស់លាស់ អើយអញញ៉ៃថ្ងៃនេះហាប្តីខ្ញុំបានចុះបេសកកម្មទៅរកអ្នកដែលគាត់មានបញ្ហាមុខមុនខ្លាំងខ្លាំងជាពិសេសអូនអូនដែលគាត់មានអាយុចាប់ពី15 16 17ឆ្នាំឡើងទៅគឺគាត់ជួបបញ្ហាជាមួយនឹងបញ្ហាមុខមុននឹងខ្លាំងមែនតែនមុនគាត់ដល់គឺថល់ឡើងក្តាំងឡើងក្រាស់តែម្ដងណាបញ្ហាមុនណាបងប្អូនទាំងអស់គ្នាគ្មានអ្នកណាគេចង់កើតទេតែធ្វើមិនបើជ្រុលតែវាកើតហើយប៉ុន្តែយើងក៏ត្រូវដឹងជាមួយនឹងការព្យាបាលវាដែរមុនធំធំមុនក្តាំងអស់នេះហាបើសិនជាអ្នកទាំងអស់គ្នាទុកវាបន្តទៅវានឹង ស៊ីមុខឲ្យមុខយើងឡើងខ្មោចឡើងប្រហោងនិយាយទៅអាក្រក់មើលហ្មងចឹងហើយមេស្រីខ្ញុំនិងប្តីខ្ញុំផ្ទាល់បានចុះស្វែងរកអ្នកដែលគាត់មានបញ្ហាមុខមុនសួរថាគាត់ទៅដើររកអ្នកមុខមុនព្រោះអីគឺគាត់ចង់ឲ្យអ្នកដែលកើតមានបញ្ហាមុខមុនហ្នឹងបានប្រើប្រាស់ជាមួយនឹងផលិតផលខាងក្រុមហ៊ុនរបស់គាត់ជាពិសេសសំឡីជូតមុខយើងតែម្ដងព្រោះអីសំឡីជូតមុខឡាកាម៉ូគឺជាសំឡីជូតមុខដែលផ្សំពីត្រចៀកក្រាញ់ទឹកជួយសម្អាតស្បែកមុខបានស្អាតបានជ្រៅហើយក៏កម្ចាត់រាល់បញ្ហាមុនតូចមុនធំមុនសាច់មុនកាមជាពិសេសមុនខ្ទុះនឹងតែម្ដងព្រោះសំឡីរបស់មេស្រីខ្ញុំមកគឺជួយព្យាបាលរាល់បញ្ហាមុខមុននឹងបានល្អខ្លាំងមែនទែននិយាយទៅកូនក្មួយកូនចៅខ្ញុំមកពូជគឺប្រើទាំងអស់គ្នាតែម្ដងហើយអាចសង្កេតមើលបានណាក្មួយខ្ញុំ3 4 5នាក់គាត់អាយុត្រឹមតែ16 17 18 19នេះទេប៉ុន្តែមុនគាត់គឺថាឡើងក្តាំងហ្មងខ្ញុំមកក៏ឲ្យគាត់យកសលៃជូតមុខរបស់យើងយកទៅជូតសម្អាតស្បែកមុខហើយនឹងព្យាបាលស្បែកមុខគាត់ជូតត្រឹមតែ2 3អាទិត្យទេមុខគាត់គឺថាមុនក៏ចាប់ផ្ដើមបាត់ស្លាកស្នាមមុនក៏ចាប់ផ្ដើមបាត់ហើយមុខគាត់ឡើងភ្លឺឡើងថ្លាឡើងសជាងមុនទៀតដោយសារសលៃរបស់យើងគឺវាព្យាបាលបានល្អហើយព្យាបាលបានជ្រៅអញ្ចឹងហើយបើខ្ញុំតែងតែណែនាំទៅដល់បងប្អូនទាំងគ្នាដែលគាត់មានបញ្ហាមុខមុនសលៃជូតមុខរបស់យើងគឺប្រកែខ្លាំងក្នុងការព្យាបាលបញ្ហាមុនហើយនឹងស្លាកស្នាមនឹងបានល្អពិសេសហើយវាជួយធ្វើឲ្យស្បែកមុខយើងភ្លឺថ្លាសនិងមានសំណើមបើនិយាយទៅស្បែកមុខយើងគឺ clean គឺស្អាតតែម្ដងហើយសលៃរបស់យើងគឺចេញរូបរាងថ្មីណាបងប្អូនទាំងអស់គ្នានិយាយពីគុណភាពវិញគឺថាទ្វេដងតែម្ដងណាអញ្ចឹងបងបងអូនអូនដែលគាត់មានបញ្ហាមុខមុនធំធំមុនក្រាស់ក្រាស់អីហ្នឹងកុំភ្លេចយកជាមួយនឹងសលៃជូតមុខរបស់យើងយកទៅប្រើប្រាស់មកកំប៉ុងនេះហាមានរហូតដល់ទៅ60សន្លឹកជូតបានរហូតដល់ទៅ60ដងបងបងអូនអូនចង់បានអាច chat ចូល page បានណាបងណាមានជាមួយនឹងតម្លៃពិសេសជូនទៅដល់បងប្អូនទាំងអស់គ្នាអើយចង់និយាយថាឥឡូវជេនីតាំងពីបានប្តីរត់តាក់ស៊ីមកឥឡូវជេនីចង់ដូរមុខរបរធ្វើអ្នកប៉ះកង់ឡានឲ្យប្តីម្ដងណាអ្នកទាំងអស់គ្នាឥឡូវនេះគឺមករៀនប៉ះកង់ឡានហើយអូយអញឲ្យរៀនអញ្ចឹងទៅលើកង់ឡានស្អីរួចនេះ ហើយខ្ញុំលើទូ គេហេតុតាគេចង់សំលុយឲ្យប្តីគេហ៎គេអត់ចង់ឲ្យប្តីគេទៅប៉ះឡានប៉ះអីហ៎គេដឹងប្តីគេរត់តាក់ស៊ីហើយត្រូវចាស់ជិះឡានជិះអីហ៎គេសុកចិត្តមកបើកមុខរបរថ្មីចោលខ្ញុំហើយលែងមើលកូនហើយលែងមើលអាហ្វាអាប៉ុនហើយឥឡូវគេពងមើលម៉ាកឡានគេពងមើលម៉ាកឡានគេរៀនប៉ះកង់គេរៀនប្រឌិតកង់ឡានគេរៀនសប់ឡានសប់អីនោះមើលឲ្យហើយហើយពូគ្រីមើលឲ្យហើយណាតែហ៊ានមានដប់ស្រីដប់អីខុសខកប្រកក្តីប្រយ័ត្នមកញួរហ្នឹង មកញួរហ្នឹង គឺថាមកញួរហ្នឹងតែម្ដងអើយឥឡូវគិតមិននេះហ៎គិតអីបានមកចង់ប៉ះកង់ឡានវិញនេះ ចង់រៀនស្រីក៏ប៉ះបានដែរណា អូយខ្លាចប្តីមានស្រីមែនខ្លាចប្តីដប់ស្រីមែន មែនទេយើងជួយរកប្តី អូយហើយនៅនៅស្រួលបួសុកសុកមិននៅមកប៉ះស្អីកង់ឡានហ្នឹងប៉ះកង់ឡានណាកញ្ចក់វែងអញ្ចឹងទេដោះកញ្ចក់កវត្តចោលមកអាណាពាក់កៅអៅអញ្ចឹងប៉ះកង់ឡានទេដោះដៃជើងដោះស្រោមជើងដល់អីចែអស់មក គេអត់ដល់ វាអត់សាកសមហ្មងអាណាប៉ះកង់ឡានពាក់ស្រោមដៃស្រោមអីចឹង ប៉ាប៉ាណា អើយប៉ាប៉ាស្អីគេទៀតហី?